ធ្លីរឿងរ៉ូណាល់ដូលួចផ្ញើសារទៅឌីប៉ាឡាប្រាប់ឲ្យទេទៅ Manchester United ខ្សែប្រយុទ្ធរបស់ជួនបន្ទូកីឡាករ Cristiano Ronaldo បានផ្ញើសារតាមរយៈ WhatsApp ប្រាប់ឌីប៉ាឡាឲ្យទៅចូលរួមជាមួយនឹង Manchester United ក្នុងរដូវក្តៅនេះប្រសិនបើគេចង់ឈ្នះពានកីឡាករដែលមានសញ្ជាតិអាសង់ទីនក្រុងនឹងធ្វើការសម្រេចចិត្តទេទៅកាន់ Old Trafford ក្នុងរយៈពេល48ម៉ោងទៀតបន្ទាប់ពីជួបទូសយល់ព្រមលក្ខខណ្ឌលើការដោះដូរជាមួយនឹង Manchester United ដោយយក Lukaku ជាថ្នូរនៃការផ្ទេរនេះតាក់ទងជាមួយនឹងរឿងនេះដែរក្រោយពីត្រឡប់ទៅទីក្រុង Turin កាលពីម្សិលមិញនេះ Cristiano Ronaldo ក៏បានផ្ដល់ដំបូន្មានឲ្យ Dybala ផ្លាស់ទៅ Manchester United ទៅកីឡាករដែលមានសញ្ជាតិព័រទុយហ្គាល់រូបនេះបាននិយាយថា Manchester United បានជួយឲ្យគេក្លាយទៅជាកីឡាករជើងឯកអំឡុងពេល6ឆ្នាំមុនស្នាក់នៅ Manchester United ហើយក្លឹបនឹងអាចធ្វើបានដូចនេះសម្រាប់ Dybala ចំណែកឯ Lukaku វិញក៏បានយល់ព្រមក្នុងលក្ខខណ្ឌបន្តខ្លួនមួយជាមួយនឹងក្លឹបជូវ៉ិនទុសរួចរាល់ផងដែរក៏ប៉ុន្តែការផ្ទេររបស់គេទៅកាន់ទឹកដីអ៊ីតាលីនេះអាចទៅរួចលុះត្រាតែ Dybala ព្រមទៅ Manchester United ផងដែរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នានឹងរង់ចាំមើលថាតើ Lukaku នឹងទៅជូវ៉ិនទុសនិង Dybalaនឹងទៅ Manchester United នៅក្នុងពេលណាយើងនឹងតាមដានទាំងអស់គ្នានៅពេលក្រោយបាទសូមអរគុណ